អភិបាលខេត្តប៉ៃលិនពិនិត្យមើលការរដ្ឋានស្ថបនាផ្លូវក្រាលកៅស៊ូប្រភេទ DBST មួយខ្សែក្នុងស្រុកសាឡាក្រៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2021លោកចំទៀវបានស្រីមុំអភិបាលខេត្តប៉ៃលិនអមដំណើរដោយថ្នាក់ដឹកនាំនិងមន្ត្រីជំនាញព្រមទាំងក្រុមការងារបាន inspection ពិនិត្យមើលការរដ្ឋានស្ថបនាផ្លូវក្រាលកៅស៊ូប្រភេទ DBST មួយខ្សែប្រវែងជាង4គីឡូម៉ែត្រ ជាប់ពីផ្លូវជាតិលេខ59ត្រង់រមងមូលឃុំអូអណ្ដូងស្រុកសាឡាក្រៅឆ្លុះទៅឃុំស្ទឹងកាច់ស្រុកសាឡាក្រៅខេត្តប៉លិនដើម្បីសម្រួលដល់ការធ្វើចរាចរណ៍ជូនបងប្អូនប្រជាពលរដ្ឋនិងសិស្សសិស្សមកសាលារៀនលោកជំទាវបានស្រីមុំអភិបាលខេត្តប៉លិនបានមានប្រសាសលើកឡើងថាផ្លូវស្ពានគឺជាសសៃឈាមនៃសេដ្ឋកិច្ចនិងគ្រួសារដូច្នេះមានផ្លូវគឺមានក្តីសង្ឃឹម ហើយការធ្វើផ្លូវមួយខ្សែនេះគឺពិនជាបានបំពេញនៅសេចក្តីត្រូវការរបស់បងប្អូនប្រជាពលរដ្ឋងាយស្រួលនៅក្នុងការធ្វើចរាចរណ៍ក្នុងជីវភាពរស់នៅប្រចាំថ្ងៃជាពិសេសបានផ្ដាល់នៅភៀបងាយស្រួលដល់សាសានុសិស្សបានធ្វើដំណើរទៅសាលារៀន លោកជំទាវអភិបាលខេត្តបានមានប្រសាសន៍បញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចនាយោសែនគឺបានខិតខំប្រឹងប្រែងដល់ស្រ័យនៅរាល់ការលម្បាកនិងសំណូមពររបស់ប្រជាពលរដ្ឋព្រមទាំងបានខិតខំកសាងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងរូបវ ann ានាដូចជាផ្លូវស្ពានសាលារៀនមិនពីប៉ែតជាដើម ក្នុងឱកាសនោះផងដែរលោកជំទាវបានស្រីមុំបានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋដែលប្រើប្រាស់ភ្លើងនេះទាំងអស់សូមមេត្តាផ្ដល់កិច្ចសហការនិងសម្រ ap សម្រួលនៅផលប៉ះពាល់នានាក្នុងការស្ថាបនាភ្លើងនេះឲ្យបានឆាប់រហ័សទៅតាមផែនការក្រុងទុក100%ព្រមទាំងជលូរូមជួយថែរក្សាដើម្បីធានាឲ្យការប្រើប្រាស់បានយូរអង្វែង បាទតាមការបញ្ជាក់ពីលោកអៀតសរ៉ាន់ប្រធានមន្ទីរសាធារណៈការនិងដឹកជញ្ជូនខេត្តប៉លិនបានលើកថាផ្លូវលេខ1593ដែលកំពុងស្ថាបនានេះមានប្រវែង4150ម៉ែត្រតន្ទឹង7ម៉ែត្រក្រាលកៅស៊ូប្រភេទ DBST ក្នុងនោះសាងសង់លូប្រអប់កាត់តន្ទឹងថ្នល់មុខ1ប្រវែង12ម៉ែត្រចំនួន1កន្លែងសាងសង់ លូមុខកាត់តឹងធ្នល់មុខ2អង្កាត់ផ្សិត1ម៉ែត្រប្រវែង12ម៉ែត្រចំនួន4កន្លែងសាងសង់លូមូលកាត់តឹងធ្នល់មុខ1អង្កាត់ផ្សិត1ម៉ែត្រប្រវែង12ម៉ែត្រចំនួន1កន្លែងសាងសង់ប្រឡាយបេតុងរៀបចាក់តកោនភ្ន ೀಯ ប្រវែង163ម៉ែត្រសាងសង់លូមូលរំដោះទឹកមុខ2អង្កាត់ផ្សិត1ម៉ែត្រប្រវែង50ម៉ែត្រសាងសង់ លូមូលរំដោះទឹកមុខមួយអង្កត់ផ្ចិត1ម៉ែត្រប្រវែង43ម៉ែត្រនិងសាំងសងអណ្ដូងលូចំនួន4កន្លែង